ឯកឧត្តមខៀវកញ្ញារិទ្ធទទួលស្ពើប្រឡំលោកនយោបាយពីឯកឧត្តមឯកថាអ្នកណនពាកទីស្ដីការគណៈរដ្ឋមន្ត្រីស្ពើបែបប្រឡំលោកនយោបាយមានចំណងជើងថាកម្ពុជារឿងរៀបនយោបាយសង្គ្រាមនិងស្នេហាជាភាសាអង់គ្លេសដែលជាស្នាដៃតែពីនីពុនចងក្រងរបស់ពំឡើងដោយឯកឧត្តមឯកថាអ្នកណនពាកទីស្ដីការគណៈរដ្ឋមន្ត្រីទីប្រឹក្សាក្រសួងពោដដំណៀន អនុប្រធានប្រចាំការអង្គភាពអ្នកនាំពាក្យរីតរដ្ឋភិបាលបាននាំយកប័ណ្ណប្រគល់ជូនឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងសាធារណរដ្ឋចំនួន20ច្បាប់នៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2022នាយកទីស្តីការក្រសួងសាធារណរដ្ឋឯកឧត្តមឯកថាបានជំរាបជូនថាសៀវភៅដែលកម្ពុជារឿងរាវនយោបាយសង្គ្រាមនិងស្នេហាមានចំនួន3ភាគដោយភាគទី1បាននិយាយអំពីកត្តាដែលរួមចំណែកឲ្យមានសង្គ្រាមនៅកម្ពុជា កាលពីគំឡុងឆ្នាំ1950ជាងរហូតដល់ឆ្នាំ1989មានចំណងជើងទូចមួយនៅខាងក្រោមសៀវភៅនិយាយថាមេរៀនកម្ពុជាពីពេលនោះនិងឥឡូវនេះសម្រាប់ភៀកទី2សៀវភៅនេះគឺបាយប្រឡំលោកនយោបាយវប្បធម៌ប្របិញ្ញាការទូតដែលមានចំណងជើងថាប្រយុទ្ធសត្រូវប្រទេសស្ណែគឺនិយាយអំពីទីហានកងតបស្ម័គ្រចិត្តវៀតណាមដែលជួយសង្គ្រោះប្រជាជនកម្ពុជារួចរស់ជីវិតពីសង្គ្រាម ដោយជាសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបដូររំលំរបបខ្មែរក្រហមទិហ៊ានកងទ័ពស្ម័គ្រចិត្តវៀតណាមមួយរូបដែលបានវងវែងនៅក្នុងប្រីតិក្ក័យនៅក្នុងការធ្វើសង្គ្រាមនៅកម្ពុជាហើយក៏បានត្រឡាញ់រួមរស់គ្នាជាមួយមេបញ្ជាការខ្មែរក្រហមហើយការស្រឡាញ់របស់ពួកគេនៅក្នុងប្រីនេះគឺមានតែសេចក្តីស្រឡាញ់ទេដែលអាចរួមចំណាយឈានទៅសង្គមមួយដែលមានសុខដុមនីយកម្មកុំអោយមើលឃើញគ្នាជាសត្រូវ ប៉ុន្តែមើលឃើញគ្នាជាមិត្តភក្តិភាគទី3នៃក្នុងសៀវភៅនេះន័យអំពីប្រឡោមលោកបែបនយោបាយគឺស្នៃវែងអនឡាញជីវិតថ្មីគឺបណ្ដានីយអំពីរឿងហ ائد ដែលបានកើតឡើងនៅក្នុងសង្គមក្រមគ្រួសារខ្មែរក្តីស្រឡាញ់សង្គ្រាមការផ្លាស់ប្ដូរសេដ្ឋកិច្ចនយោបាយការទូតប្របិញ្ញៃនៅក្នុងប្រទេសកម្ពុជានិងចំណុចផ្សេងផ្សេងទៀតសៀវភៅនេះកម្ពស់ចំនួន500ទំព័រហើយមានការគាំទ្រពីអាយ៉ងដំទេសរដ្ឋមន្ត្រី រដ្ឋមន្ត្រីនឹងបញ្ញវ័នបរទេសជិះច្រើនសៀវភៅជាភាសាអង់គ្លេសនេះមានលក់នៅទីផ្សារក្នុងស្រុក១ក្បាលតម្លៃ20ដុល្លារនិងនាំយកទៅលក់នៅឯប្រទេសអូស្ត្រាលីប្រទេសម៉ាឡេស៊ីសង្ហៈបូរីឥណ្ឌូនេស៊ីនិងទៅបណ្ដាប្រទេសនៅអឺរ៉ុបថែមទៀតផងដែរក្រៅពីការដាក់លក់នៅទីផ្សារក៏មានដាក់នៅបណ្ណាល័យជាតិបណ្ណសារនិងតាមសាកលវិទ្យាល័យមួយចំនួន ដែលអាចឲ្យសិស្សនិស្សិតបានអានសិក្សាឯកឧត្តមឯកថាបានបញ្ជាក់ថាដោយសារសិលភៅនេះជាភាសាអង់គ្លេសលោកនឹងធ្វើជាអ៊ីបុកដាក់អានហើយធ្វើការលើកទឹកចិត្តយុវជនខ្មែរដែលចេះផ្នែក design បើកជា website ដាក់សិលភៅនេះចូលដើម្បីទទួលកម្រៃសម្រាប់ជួយដល់ការងារមនុស្សធម៌ផងដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានកោតសរសើរនិងវិំដំលាយខ្ពួរចំពោះឯកឧត្តមឯកថា ដែលបានប្រឹងប្រែងសិក្សាស្រាវជ្រាវចំក្រងជាសៀវភៅប្រឡោមលោកបែបប្រវត្តិសាស្ត្រនេះឡើងហើយជាភាសាអង់គ្លេសដែលມັນត្រឹមតែបានដឹងបានយល់នៅក្នុងប្រទេសនោះទេជនបរទេសក៏បានមើលដឹងពីរឿងរ៉ាវទាំងអស់នេះផងដែរ